ទសនាគជនជាទីមេត្រីពពំទៅក្នុងបរិវេណកលាអន្តរជាតិក្រៅនោះប្រធានាធិបតីប្រទេសកាណាបានបញ្ហាញថាត្រៀមខ្លួនរួចរាល់ហើយនៅក្នុងការធ្វើជាម្ចាស់ផ្ទះការប្រកួតព្រឹត្តិការណ៍ African Games ឆ្នាំ2023ប្រទេសកាណាបានត្រៀមខ្លួនរួចរាល់ហើយដើម្បីធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាអាហ្វ្រិក African Games នៅក្នុងឆ្នាំ2023នេះបើតាមសម្ដីរបស់លោកប្រធានាធិបតីកាណាលោក Nana Addo Dankwa Akufo-Addo ហើយត្រូវបានចេញផ្សាយដោយសារព័ត៌មានសិលហូនាយុបថ្ងៃទី1ខែសីហាឆ្នាំ2021លោកប្រធានធិបតីបានផ្ដល់ការធានាបែបនេះនៅពេលដែលគាត់កាត់ស្មៅសម្រាប់ការសាងសង់ទីលានកីឡានៅទីក្រុងអាក្រាក្នុងតម្លៃ195លានដុល្លារសម្រាប់ការប្រគួតកីឡាអាហ្រិកលើកទី13នេះខ្ញុំធានាដល់សហភាពអាហ្រិកថាហ្គាណាបានត្រៀមខ្លួនរួចរាល់ហើយមានឆន្ទៈនិងអាចធ្វើជាម្ចាស់ផ្ទះប្រតិការកីឡាអាហ្រិក ដែលទទួលបានជោគជ័យបំផុតនឹងគួរឲ្យចង់ចាប់បំផុតនេះបើតាមសម្ដីរបស់លោក Nana Akufo-Addo បានលើកឡើងលោកបន្ថែមថាការសាងសង់ទីលានប្រកួតកីឡានេះគឺជាមរតកដ៏ល្អបំផុតមួយសម្រាប់ព្រឹត្តិការកីឡានេះទីលានកីឡានេះរួមមានទីលានកម្ដៅអត្តពលិកជាមួយនឹងទីលានបាតាត់សម្រាប់អ្នកឈរទស្សនា500អ្នកហាងហែទឹកដែលមាន90អង្គទស្សនា1000អ្នកហាងហែទឹកកម្ដៅសេចដុំនិងកន្លែងអង្គ បណ្ដាអសន500កៃសម្រាប់ប្រកួតបាល់លេងដោយដៃកីឡាជីដូការ៉ាតេនិងតៃក្វាន់ដូទីលានមួយទៀតគឺជាសាលាពះហូបំងសម្រាប់កីឡាវិស័យកីឡាប្រដាល់បាល់เตះនិងកីឡាលึกទំនុននៅទីលានវីកូនបាល់ចំនួន5ប្រធាននិធិបតីបានប្រាប់ឲ្យដឹងថាគម្រងនំបងដែលក្រុមនឹងសាងសង់ពះហូកីឡាដ្ឋានមានសមត្ថភាពផ្ទុកអ្នក ទស្សនាប្រមាណ50000អ្នកនោះត្រូវបានរចនាឡើងវិញព្រោះតែការសង្កត់ត្រូវបានពន្យាពេលដោយសារតែការរីដាលជាសកលនៃជំងឺ Covid-19